ខ្លួននៅវាឡង មិនគេប្រើមេដៃហ៎ ឡើងនេះទៅហើយ សម្រាប់លោកអ្នកបងប្អូនទាំងអស់ដែលចង់ហូប oyster ឆ្ងាញ់បាទសូមកុំភ្លេចខេត្តកពតបងប្អូនបើសិនជាបងប្អូនទាំងអស់គ្នាបានមកឆ្លងកាត់ខេត្តកពតមិនថាបងប្អូនមកលេងខេត្តកពតផ្ទាល់ឬក៏បងប្អូនទៅកំពង់សោមអីទេបងប្អូនអាចឈប់នៅកន្លែងមួយដែលគេហៅថាប្រែក7បាទវានៅជិតជាមួយនឹងពន្ធនាគារខេត្តកពតហើយនឹងផ្លូវទៅនតយារីសតណាបងប្អូនបាទអញ្ចឹងបងប្អូនអាចឈប់នៅកន្លែងហ្នឹងទៅព្រោះថាកន្លែងហ្នឹងគឺជាបណ្ដុំនៃកន្លែងលក់ oyster តែម្ដងបាទអញ្ចឹងបងប្អូនអាចចូលតូបណាមួយក៏បានដែរប៉ុន្តែនៅកន្លែងនោះភាគច្រើនគឺជាកន្លែងដែលមាន oyster ឆ្ងាញ់រសជាតិរបស់ oyster ឆ្ងាញ់មិនជុំហើយហ្នឹងយើងបានផ្ទាប់ជាមួយនឹងអាខ្ទឹមបំពងក៏ដូចជាបន្លែដែលដែលដែលជាបន្លែធម្មជាតិណាដាក់ទៅរឹតតែឆ្ងាញ់មកកម្រិតទៀតបងប្អូនហើយបាទហើយអ្វីដែលកាន់តែពិសេសហ្នឹងគឺថាបើសិនជាបងប្អូនបានស្រស់ oyster បាទបើសិនជាបានស្រស់គឺកាន់តែឆ្ងាញ់ថែមមកកម្រិតទៀត បងប្អូនដែលធ្លាប់ញ៉ាំ oyster ឆៅបងប្អូនអាចសាកឲ្យអ្នកលក់ស្រស់ឲ្យតិចទៅបាទប្រកាសជាដឹងថារសជាតិនឹងយ៉ាងម៉េចហើយប្លែកពីមុន180ដឺក្រេបងប្អូនបាទហើយថ្ងៃនេះផងដែរថាក្រុមគ្រួសាររបស់ខ្ញុំណាបានទៅកំសាន្តនៅកន្លែងហ្នឹងហើយក៏មិនត្រឹមតែហូប oyster ទេគឺថាមានក្តាមមានបកាអីជាដើមបាទហើយថ្ងៃនេះគឺជាដំណើរកំសាន្តលក្ខណៈគ្រួសារទេបាទមិនមែនជាលក្ខណៈ tour ឬក៏ថាជាលក្ខណៈទេអត់ទេហៅថាគ្រួសារសុទ្ធសាធតែម្ដងបាទហ្នឹងហើយហើយឥឡូវនេះ oyster ក៏បានមកដល់ហើយមានទាំង oyster ស្រស់ក៏មាន oyster អឺស្រស់បាទ oyster ស្រស់ខ្ញុំនិយាយមិញហ្នឹងឥឡូវនេះបងប្អូនអាចមើលខ្ញុំហូប oyster ស្រស់ជាក់ស្ដែងបានអឺខ្ញុំកំពុងតែបេះនៅបន្លែហើយបាទហើយដាក់ជាមួយនឹងអាខ្ទឹមខ្ទឹមបំពងឈ្ងុយឈ្ងុយហ៎បងប្អូនបាទអាហ្នឹងខ្វះអត់បានទេបាទ oyster បើសិនជាខ្វះខ្ទឹមហ្នឹងគឺថាអត់មានន័យតែម្ដងអញ្ចឹងតែដាក់ខ្ទឹមហ្នឹងមកដាក់បន្លែហ្នឹងមកថាអឺយើងប្រើអាមេដៃនេះណាប្រើមេដៃយើងហ្នឹង មិនគេប្រើ ឆ្កឹះវាចូលក្នុងមាត់ឆ្វាច់មកគឺថាជាតិខ្លាំងណាស់បងប្អូនហើយហើយហើយទឹកវាណាទឹកវាយើងហត់វាថ្នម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 គឺថាចូលជាតិក្នុងមាត់ឡើងឆ្ងាញ់ចូលតែម្ដងបាទបងប្អូនមើលតែរូបដឹងណាបាទអានេះគេ oyster ស្រស់ហ៎បងប្អូនបាទបន្ទាប់ពីយើងបានហូបហើយគឺថាយើងបានត្រឡប់មកផ្ទះវិញហើយថ្ងៃនេះអត់មានអីវែងឆ្ងាយទេបាទគាត់ថាសូមផ្ដាំបងប្អូនថាចង់រកកន្លែងដែលមាន oyster ឆ្ងាញ់ហើយស្រស់ស្រស់កុំភ្លេចបាទប្រែក7ខេត្តកពតផ្លូវទៅកំពង់សោមបាទ អឺឥឡូវយើងមកដល់កពតវិញហើយបាទបកមកគេហដ្ឋានវិញហើយអញ្ចឹងគឺថាវីដេអូថ្ងៃនេះបាទមានតែប៉ុណ្្នឹងទេអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ។